ក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកបងប្អូនអស់គ្នាមួយអំពីការផ្លាស់ប្ដូរអគុយដេ12 V នៅលើ Toyota Prius ជំនាន់ទី2នេះដោយខ្លួនឯងអូខេអញ្ចឹងខ្ញុំជឿថាមានបងប្អូនជាច្រើនគឺគាត់អត់ហ៊ានធ្វើការផ្លាស់ប្ដូរខ្លួនឯងគាត់តែងតែយកទៅកន្លែងប្ដូរអគុយដើម្បីឲ្យគេប្ដូរឲ្យបងប្អូនអស់គ្នាអូខេជាក់ស្ដែងការបដូរអគុយដេ12 V នៅលើឡានរបស់យើងគឺយើងអាចធ្វើបានខ្លួនឯងហើយយើងអាចទៅរកអគុយដែលគេលក់មកតាមដេប៉ូមកយើងអាចនឹងបានតម្លៃល្អជាងដែលយើងយកទៅដាក់កន្លែងគេគិតថ្លៃសេវាក្នុងការជួយដាក់ឲ្យយើងហ្នឹងបន្ថែមទៀតគេយើងអាចកំងហើយយើងអាចធ្វើខ្លួនឯងបានអូខេអញ្ចឹងនេះគឺជាអគុយដេរបស់ខ្ញុំអគុយដេ12 V ប៉ុន្តែជាក់ស្ដែងនៅក្នុងវីដេអូរបស់ខ្ញុំខាងនេះគឺអគុយដេរបស់ខ្ញុំនេះវាខូចហើយប៉ុន្តែខ្ញុំគ្រាន់តែធ្វើចែករំលែកបងប្អូនអស់គ្នាទេថាយើងត្រូវដកខ្សែណាមុនឬក៏ដាក់ខ្សែណាមុននៅពេលដែលយើងដកឬក៏ដាក់អគុយថ្មីចូលហ្នឹងអូខេអញ្ចឹងអគុយដែលនៅនេះគឺជាឧទាហរណ៍របស់ខ្ញុំដែលខ្ញុំយកមកចែករំលែកបងប្អូនអស់គ្នាអូខេអញ្ចឹងមុនពេលដែលយើងទៅអនុវត្តផ្ទាល់ជាក់ស្ដែងយើងត្រូវដឹងពេលដែលយើងដកអគុយចាស់ចេញគឺយើងត្រូវផ្ដាច់ខ្សែខាងដកយើងមានខ្សែចេញពីក្បាលអគុយដកហ្នឹងទៅតួឡានយើងយកសោលី10មកយើងដោះខ្សែម៉ាស់ហ្នឹងចេញមកអូខេហើយចាំយើងផ្ដាច់ខ្សែខាងបូកអូខេក្បាលខាងបូកហ្នឹងយើងមូកខ្ចៅដោះក្បាលខាងបូកហ្នឹងមកអូខេអញ្ចឹងនៅពេលដែលយើងដាក់ចូលទៅវិញគឺយើងត្រូវចាប់ខាងបូកមុនចាប់ខាងបូកមុនរួចរាល់ហើយអស់បានយើងដាក់ខាងដកចាប់ខ្សែខាងដកហ្នឹងទៅតួឡានហ្នឹងគេហៅថាខ្សែម៉ាស់ហ្នឹងចាប់ទៅតួឡានមកអូខេឥឡូវខ្ញុំបង្ហាញឲ្យអ្នកនាងឃើញជាក់ស្ដែងតែម្ដងកន្លែងដែលយើងត្រូវដោះក្បាលគុយឡើងណាអញ្ចឹងអូខេចឹងនេះខាងបូកគឺវាមានប្រអប់ខាងក្រៅសម្គាល់របស់វាមួយខាងបូកហើយអានេះគឺខ្សែម៉ាស់នេះនៅខាងក្នុងនេះឃើញខ្សែនេះមួយណានេះអាហ្នឹងគឺខ្សែម៉ាស់អញ្ចឹងនៅពេលដែលយើងដោះអគុយចាស់ចេញបងប្អូនយកសោលី10ហ្នឹងមកនេះដោះអានេះចេញមកដោះអាខ្សែម៉ាស់ហ្នឹងចេញបន្ទាប់ពីដោះអាខ្សែម៉ាស់ហ្នឹងចេញហើយបងប្អូនទុកវាឲ្យឆ្ងាយអូខេធ្វើម៉េចកុំឲ្យប៉ះមួយតួឡានណាចេះដែរអគុយវាអស់ធម្មពលអគុយវាខ្សោយស្ទើរអីទោះបីជាមានការឆក់តិចតួចអីក៏វាអត់បញ្ហាអីដែរអូខេភ្លើង12 Vទេអូខេអញ្ចឹងយើងដកខ្សែហ្នឹងមកទុកឲ្យឆ្ងាយតិចមកខ្សែម៉ាស់ហ្នឹងបន្ទាប់មកយើងបើងអានេះចេញមកនេះវាមានកលៈវាខាងនេះទាញវាចឹងមកនេះឃើញទេអញ្ចឹងយើងលើកហ្នឹងចេញមកអូខេអញ្ចឹងនេះអានេះក្បាលអគុយខាងបូកអូខេអញ្ចឹងយើងដោះខ្សែម៉ាស់នេះហើយយើងមកដោះយកសោលី10របស់យើងដោះក្បាលអគុយលើនេះមកនេះក្បាលអគុយដកហ្នឹងនេះក្បាលអគុយដកហ្នឹងយកសោលី10របស់យើងមកមូលហ្នឹងចេញមកនេះមូលហ្នឹងចេញមកអូខេបន្ទាប់ពីមូលហ្នឹងដោះឲ្យហើយបងប្អូនដោះអានេះមកអូខេដោះក្បាលដកនេះមកនេះសំទោសដោះក្បាលបូកនេះមកដោះមកលើកវាចេញមកបន្ទាប់មកយើងដាក់អគុយថ្មីរបស់យើងចូលនេះអគុយថ្មីអានេះឧទាហរណ៍របស់ខ្ញុំទេអូខេអញ្ចឹងយកអានេះយកដាក់វិញមកដាក់ឲ្យត្រូវទម្រង់របស់វាអញ្ចឹងឲ្យត្រូវទម្រង់របស់វាអញ្ចឹងមកអូខេបន្ទាប់មកយើងចាប់អាខាងបូកចូលមុនអូខេអញ្ចឹងយើងយកអានេះចាប់ចូលអគុយខាងបូកយើងមកចាប់ចូលមុនណាពេលដែលយើងដាក់ចូលវិញគឺយើងចាប់ចូលមុនពេលដែលយើងដោះអគុយចាស់ចេញគឺយើងដោះក្រោយវិញអូខេអញ្ចឹងយើងមូលអានេះមកចាប់មកក្បាលបូករបស់យើងមកចាប់អានឹងមកដោត connector ដោតអីនឹងហើយអស់មកបន្ទាប់មកចាប់អាក្បាលនេះមកនេះយកខ្សែចាប់មួយក្បាលអគុយនេះមកហើយចាំយើងចាប់អាខ្សែហ្នឹងទៅតួឡានអូខេអញ្ចឹងតែប៉ុណ្្នឹងទេហើយអត់មានប្រវត្តិអីទេវាអត់មានឆក់មានអីទេឲ្យតែយើងដឹងពីរបៀបក្នុងការធ្វើវាអញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀតនៅពេលដែលអ្នកគ្នាដោះអគុយចាស់ចេញគឺត្រូវដោះខ្សែខាងបូកខាងដកចេញហើយបន្ទាប់មកចាំដោះខាងបូកពេលដែលអ្នកគ្នាដាក់អគុយថ្មីចូលវិញគឺត្រូវចាប់ខ្សែខាងបូកមុនចាប់អគុយខាងបូកមុនចាំយើងដាក់ខ្សែខាងដកឬក៏ខ្សែម៉ាស់ហ្នឹងទៅតួឡានហ្នឹងក្រោយវិញអូខេអាហ្នឹងវាខុសគ្នាតែប៉ុណ្្នឹងទេបើយើងដឹងតែប៉ុណ្្នឹងគឺយើងអាចធ្វើបានខ្លួនឯង